ព្រលឹមឡើងបន្ទាប់ពីរៀបចំខ្លួនឲ្យកូនហើយគឺចាប់ផ្ដើមរៀបចំខ្លួនឲ្យខ្លួនឯងម្ដងរៀបចំក្រោយគេបងប្អូនឯនអូនឯនអូនមកកញ្ចក់ព្រោះដោយសារតែមានកម្មវិធីទៅបកកកូនគេដោយសារតែអឺត្រូវជាចទួតមួយប្តីខ្ញុំណាហើយកូនគឺកូនខ្មែរកាត់ចិនដោយកូនស្រីខ្ញុំដែរត្រូវជាកូនបងបងពៅហ៎គាត់កាលមុនគាត់មកហូបបាយនៅផ្ទះខ្ញុំដែរហើយនេះគឺចាប់ផ្ដើមអឺធ្វើដំណើរទៅហីហើយកូនស្រីខ្ញុំក៏ឡើងឡានគឺគេងបាត់ហើយឲ្យតែបានដើរគេងហើយហើយគ្រួសារខ្ញុំអឺបើកឡានដឹកបងថ្លៃខ្ញុំទៅដែរហើយនឹងក្មួយស្រីរបស់ប្តីខ្ញុំហើយបន្ទាប់ពីធ្វើដំណើរអឺទៅដល់កន្លែងហាងគេនេះហើយអឺក៏ចាប់ផ្ដើមដាក់រទេះមីអូនចុះណាដោយសារមីអូនគេអញ្ចឹងឲ្យគេរើរទេះហើយដោយសារតែយើងបីវាអត់ងាយស្រួលទេហើយក៏ចាប់ផ្ដើមរុញចូលទៅកន្លែងកម្មវិធីគេអញ្ចឹងណាហើយនៅនេះហ่าបងប្អូនការរៀបចំកម្មវិធីបកកកូនអីចឹងណាអឺតាមម្ចាស់ផ្ទះគេទេថាឧទាហរណ៍ថាគេចង់ធ្វើឧទាហរណ៍ថាកូនហ្នឹងកើតបានមួយខែគេចង់បកកក៏បានឬក៏3ខែបានគេទៅបកកក៏បានដែរហើយកន្លែងកម្មវិធីគេនេះគេមានជាបង្អែមដូចជានំខេកអីចឹងណានំខេកនេះសម្រាប់ឲ្យយើងញ៉ាំដោយសេរីចឹងណាអឺប៉ុន្តែខ្ញុំឃើញជនជាតិចិនភាគច្រើនក៏អត់ចូលចិត្តហូបទេចាស់ចាស់គាត់ថាវាផ្អែមចឹងណាភាគច្រើនតែក្មេងៗហើយចតុងចតុងអីទេចូលចិត្តហូបរបស់ផ្អែមផ្អែមចឹងណាពួកអីគេឲ្យហូបលេងរបៀបថាអឺហូបនំខេកជាមួយទឹកតែអីចឹងណានំខេកហ្នឹងគឺខ្ញុំក៏ចាប់ម្ដុំដែរឃើញតំណងហើយក៏អង្គុយហើយនេះគឺគ្រួសារខ្ញុំហើយបើនិយាយពីក្មួយស្រីពីរអ្នកនេះផងអូយក្មួយស្រីខ្ញុំនេះណានិយាយថាចូលចិត្តមែនតេនឃើញហូបអស់ហត់ទៅយកហូបអស់ហត់ទៅយកគាត់ចូលចិត្តហ៎ហើយមកតុកនេះគឺសិតតែគ្រួសាររបស់ខាងប្តីខ្ញុំតែម្ដងគ្រួសារជុំគ្នាហ្មងណាមានម៉ែក្មេកខ្ញុំមានអីចឹងហើយកន្លែងគេបកកកូននេះគេមានតាំងជារូបថតកូនអីចឹងណាហើយនេះគេនេះប៉ាម៉ាក់គេ តែអត់បានថតចិត្តទេគាត់ទៅមកដល់ហើយអឺគេក៏ចាប់ផ្ដើមដាក់សតាយដាក់អីយើងហូបបដាបដាអញ្ចឹងណាព្រោះអត់តន់ចាប់ផ្ដើមកម្មវិធីទេភ្ញៀវក៏ចាប់ផ្ដើមមកបដាបដាដែរហើយមិញគឺបងស្រីខ្ញុំហើយក៏គាត់ជួបជុំខ្មែរខ្មែរក៏និយាយគ្នាលេងតិចតួចអញ្ចឹងណាខានជួបគ្នាយូរហើយនេះគឺកូនកំមុំខ្ញុំនេះថាអោបនិយាយញាក់ពីកេងហ្នឹងគឺអោបយាយខ្វេះមាត់យាយ 把金毛叫 លពឹសមែនតើហ្មងហើយឃើញម៉ាក់ថតស្លឹងមើលម៉ាក់ហើយក៏ចាប់ផ្ដើមដល់ម៉ោង11កន្លះដែរគេក៏ចាប់ផ្ដើមហូបអីដែរចឹងណាហើយគ្រួសារខ្ញុំក៏ចាប់ផ្ដើមចាប់មកហូបចាប់អីឲ្យខ្ញុំដែរនិយាយថាជំនួយការផ្ទាល់ខ្លួននេះគឺចាប់ឲ្យរហូតចាប់ញ៉ាំឡើងឆ្អែតហ្មងថ្ងៃនេះហើយនេះគឺបន្ទាប់ពីហូបហើយហើយគេក៏ចាប់ផ្ដើមដើរចែកអាំងប៉ាវឲ្យក្មេងៗតូចៗហើយនឹងកាដូអីចឹងណាកាដូសម្រាប់អ្នកទៅបកកកូនណាហើយអឺនៅនេះគឺការបកកកូនអត់មានអីច្រើនទេអត់មានសែនព្រេនអីគេគ្រាន់តែថាហៅបងប្អូនមកហូបអីជុំគ្នាអីហើយអឺគេចែកអាំងប៉ាវហើយឲ្យអាំងប៉ាវគ្នាទៅវិញទៅមកណាយើងមកបកកូនយើងក៏ឲ្យអាំងប៉ាវគេដែរហើយក៏ហើយអស់ហើយវាថានៅនេះណានៅប្រទេសចិននេះគឺតំបន់ខ្ញុំនៅនេះមកហូបអឺបកកូនគេអញ្ចឹងគេហៅថាអីគេទៅឈឺជីតាន់ណាបងប្អូនទៅញ៉ាំពងមាន់ព្រោះដោយសារតែមុនដំបូងហ្នឹងគឺត្រូវយើងទៅផ្ទះម្ចាស់កម្មវិធីហ្នឹងត្រូវទៅហូបពងមាន់អាហារពេលព្រឹកអីចឹងណាតែខ្ញុំអត់បានថតទេដោយសារតែវាព្រឹកព្រលឹមហើយព្រឹកមិញហ្នឹងញញៃពេកអត់បានថតហើយនេះក៏ហូបហើយហើយក៏រៀបចំរមាក់កូននឹងដាក់ឡានហើយក៏អឺគ្រួសារខ្ញុំនេះក៏អឺរៀបចំអីហើយអស់ពួកអីយើងត្រូវត្រឡប់ទៅផ្ទះវិញអញ្ចឹងណាមានបងប្អូនអីជុំគ្នាលាគ្នាហើយពេលនេះគឺមកដល់ផ្ទះនេះគឺចាប់ផ្ដើមឆែកមើលកាដូដែលគេឲ្យនឹងអីគេខ្លះកាដូនេះគឺក៏មានអីច្រើនទេអឺដូចជាមានតែកូនកសែងហើយនឹងមីមីបែបចិនណាបងប្អូនមីនឹងគេស្រស់ទឹកក្តៅជាមួយទឹកស៊ុបអីចឹងណាហើយមានជាប្រភេទស្ករអឺស្ករនោះគេហៅអឺអឺហុងថាងបងប្អូនស្ករនឹងគឺសម្រាប់នេះហើយពងមាន់។